បាទសួស្តីពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំទិញឡានបានមួយគ្រឿងទៀតបងប្អូនប្រភេទ Ford Ranger Option Wildtrak បងប្អូនឆ្នាំ017បងប្អូនពុកម៉ែបងប្អូនស្រឡាញ់អាចមកមើលបានតម្លៃលក់30000បន្តិចបងប្អូនពណ៌សថ្នាំស៊ីនមួយជុំបងប្អូនបាទបងប្អូនស្រឡាញ់អាចមកមើលបានម្ចាស់ដើមទី1បងប្អូនបាទបងប្អូនមើលភិនភាគឡានបានបងប្អូនបាទ មើលឡានមកជុំសិនណាបងប្អូនបាទតម្លៃលក់30000បន្តិចទេបងប្អូនបាទតម្លៃលក់30000បន្តិចអញ្ចឹងផ្លាកលេខគេនេះផ្លាកលេខគេកំងដែរអញ្ចឹងណាបងប្អូនបាទបាទហើយសបកកង់ថ្មីថ្មីបងប្អូនសបកកង់កាឡា AT បាទ តែកណ្ដាល off road អញ្ចឹងយើងស្រួលជិះអញ្ចឹងអានេះក៏មានសញ្ញោដែរបងប្អូននេះនៅថ្ពាល់នេះមានទាំងមុខមានទាំងក្រោយបងប្អូនមើលខាងក្នុងទៀតបាទអេតាឡានខាងក្នុងបាទនេះថ្មីខ្ចីញ៉ៃមានឆ្កោតអីទេបងប្អូនពុកពុកស្បែកស៊ីនបងប្អូនពុកស្បែកស៊ីនបាទឡានដូរប្រេងដូចម្ចាស់គេតែមិនដូរប្រេងទេបងប្អូនបាទឡាននេះ 80000គីឡូជាងបងប្អូនបាទ focus ចាប់អត់បានយើងបឆេះឡានមើលតិចបងប្អូនបាទហូទ័រនៃជូតជូតតិចបងប្អូនវាស្នាមដាឡាន80000គីឡូជាងបងប្អូននេះកុងទ័រវាតាបដូអេក្រង់ឡានសាប់ចាប់ focus មកចឹង កັບតា option គេឆ្នាំ07មាន option ប៉ុណ្ណឹងបងប្អូនបាទបងប្អូនស្រឡាញ់អាចមកមើលបានតម្លៃលក់30000បន្តិចបងប្អូនឥឡូវបាទនេះផ្នែកខាងក្រោយបងប្អូនបាទផ្នែកខាងក្រោយបាទយើងសម្អាតខាងក្នុងតិចទៀតបងប្អូនបាទឡានទៅទិញបានអញ្ចឹងបងប្អូនប្រភេទម៉ាស៊ីនម៉ាស៊ូតបងប្អូនបាទ ផ្នែកខាងក្រោយពងជ័រនៅថ្មីបងប្អូនបាទខ្ញុំស៊ីនមកជុំបងប្អូនប្រឡាក់យើងជូតតិចស្អាតទេបងប្អូនគឺពុកម៉ែបងប្អូនស្រឡាញ់អាចមកមើលបានបាទតម្លៃលក់30000បន្តិចឆ្នាំ017បងប្អូនបាទ ស្បកកង់អីថ្មីថ្មីតាឡានស្អាតបងប្អូនធានាបុកប៉ះក្លាប់កាត់តធានាឲ្យទាំងអស់បងប្អូន។